បូកជាមួយនឹង7កុះអាល់ហ្វាបាទចែកជាមួយនឹង6កុះអាល់ហ្វាដល់3ណាណាបានបាទអូខេចឹងតំទៀននេះ3ស្នីអាល់ហ្វាបាទវាស្មើជាមួយនឹង5ស្នីគឺស្នីយើងមានស្រាប់គឺ3លើ5បាទបូកជាមួយនឹង7កតានឹងកុសយើងគឺយើងរកឃើញ4លើ5បាទចែកជាមួយនឹង6កុសគឺ6បានប្រាំដល់3ចតានឹងស្នេះ3លើ5ដែរអញ្ចឹងកន្លែងនេះអ្វីដែលយើងទទួលបានគឺខ្លះទីជា15លើ5បូក28លើ5អូដួលបាទទាំងអស់ហ្នឹងចែកបាទទាំងអស់នឹងចាយជាមួយនឹង24លើ5ដកនៅ9លើ5អញ្ចឹងវាខ្លះទៅជា43លើ5ចាយជាមួយនឹង15លើ5ជើងវាខ្លះជា43លើ5គុណនឹង5លើ15ជើងវាខ្លះជា43លើ15បាទចុះគុណកត់ផ្លែសិនណាអានឹងចំពោះកូអាល់ហ្វាស្មើ4លើ5តទៅពេលស្មើនឹងដល់4លើ5យើងជំនួសចូលម្សាទៀតព្រោះវាមានតម្លៃលុះដល់2ខាងហ្នឹងរូបមន្តវាមែនបងបាទនេះរូបមន្តវាប៉ុណ្ណាបាទម្ដុំមកជួននេះបាទចំណានេះគឺជាអ្វីដែលយើងរកព្រោះគោលបំណងយើងរកដើម្បីបានអាខាងលើបាទព្រោះហេតុអីព្រោះយើងមាននេះប៉ុន្តែយើងអត់ត្រូវមាននេះអញ្ចឹងយើងត្រូវរកកុសណាអូខេអត់ទៅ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 ទ
តាំងទេយំសបារតែបញ្ញាយំបើអត់មានកាលលាយំបាក់បាក់ទៅកាយំបាក់អើយំបាក់អើយាជីតាយាជីតាអីអើយកតាទៅវិញទៅវិញអូខេបើចប់ជួយប្រាប់គ្រូផងបងណាបាទបាទបាទអរគុណអញ្ចឹងយើងចូលមួយទៀតគឺតកតងជាមួយនឹងក្នុងករណីដែលវាដកម្ដងបាទមិញយើងជំនួសក្នុងករណីដែលវាបោកបាទព្រោះវាមានលំដាយលូ12អញ្ចឹងវាអត់កំណត់កាត់ត្រង់ឯងបើគឺបង្ហាញថាហ្នឹងក្នុងកាត់ត្រង់ទីមិនយើងគិតវាបោកដកអីណាតែវាអត់អញ្ចឹងទេយើងចំនួនទាំងពីរបាទប្រសិនបើកូអាល់ហ្វាស្មើនឹង14លើ5បាទអញ្ចឹងយើងទីបាន5សនីអាល់ហ្វាបូក7កូអាល់ហ្វាចាយជាមួយនឹង6កូអាល់ហ្វាដក3សនីអាល់ហ្វាអញ្ចឹងយើងចំនួនដកចូលក្នុងនឹងតែម្ដងគឺបានជា5ទៅតាម14លើ5អានេះ7កតាជាមួយនឹងអេសំទោសអានេះសិលីហ្នឹងមិនប៉ុណ្ណឹងណាសិលីយើងគឺ3ឬ5ទៅហ្នឹងអូខេអពូនជួយបិទសំឡេងចម្រៀងតិចបានហើយបានបានទេមួយជាមួយទូហាល់ស្វាដល់5 4 5 ដល់4 5 ដល់ជាមួយនឹង3សនីយើងគឺ3លើ5បាទអូខេ
ចឹងយើងបន្តទៀតគឺយើងទូទាត់ដូចគ្នាជាងមកដែរមកតែប៉ិតទូទាត់នេះស្រួលហើយឥឡូវបងសាកកត់ឲ្យបងសាកទូទាត់នេះមកបងគ្រូគ្រូចង់ឲ្យបងចេះទូទាត់ហើយគុណចម្រាស់
ឃើញបានទេខ្លួនស្ងាត់ជាងអាឡូបាទបាទឃើញបានទេខ្លួនមកចម្លើយចម្លើយឃើញ195លើ15អឺអូខេជាងចាំផ្ទៀងផ្ទាត់មួយគ្រូនេះវាខ្លាំងទៅជា15លើ5ដកជាមួយ28លើ5គ្រូស្មានថាអត់ទាន់ធ្វើរួចតែប្រទួតបាទឥឡូវយើងមើលនេះដក24លើ5អឺអានេះដក9លើ5អញ្ចឹងវាខ្លាំងទៅជា13ដក13លើ5លើ5ដកអានេះចាយជាមួយនឹងដក23លើ5អញ្ចឹងវាខ្លាយទៅជាមិនដក23ដក33បាទច្រឡំច្រឡំចាំបានជាដក13លើ5គុណជាមួយនឹង5លើដក5លើ33អញ្ចឹងវាខ្លាយទៅជា13លើ33ចំណាយគឺគឺបានដល់ណាបាទចុះអា13ហ្នឹងអត់យកតគុណដក5ហ្នឹងលោកអឺមិនគុណបងប្រុសយើងស្រួលនេះហើយហ្នឹងយើងស្រួលហើយ5ស្រួល5អស់អញ្ចឹងណាគូយើងស្រួលបានអាហ្នឹងយើងស្រួលចោលបាទចុះបើសិនជាអាខាងក្រោមហ្នឹងអត់ដូចគ្នាអញ្ចឹងគុណនេះគុណនេះមួយនេះគុណនេះមួយនេះណាមានថាយើងគុណគ្នាមកថា5លើ6គុណនឹង8លើ7អញ្ចឹងវានឹងខ្លាយទៅជា40លើ42ចា៎ណាអូខេគឺយើងយកអានេះគុណអានេះតែម្ដងពីយកគុណពីយកពីបែងគុណពីបែងបាទអញ្ចឹងណាបងអូខេចឹងយើងបន្តទៅមួយទៀតទៅមកខាត់ពេលណែប្រពន្ធចប់ហើយបងអាចឲ្យគ្រូទៅមកទៀតបានណាព្រោះតែចឹងគ្រូអត់ដឹងគ្រូស្មានបងគុំគាត់អូខេបាទឥឡូវនេះគឺជារូបមន្តប៉ុណ្ណានេះអានេះក៏គ្រូស្រាយបញ្ជាក់ហើយនេះគ្រូស្រាយបញ្ជាក់ហើយបាទចឹងបងគាត់ប្រសិនណាបាទនេះគឺគ្រូស្រាយបញ្ជាក់
បាទអរគុណអញ្ចឹងយើងតទៅមួយទៀតបាទគឺតទៅនេះម្ដងបាទអញ្ចឹងយើងមើលក្នុងករណីនេះអាល់ហ្វាយើងស្ថិតក្នុងកត្រង់ទីម៉ាននេះបងក្នុងករណីនេះអាល់ហ្វាយើងស្ថិតក្នុងកត្រង់ទីម៉ានណាបាទយើងរងនេះពីត្រង់ទី1ហ្នឹងកត្រង់ទី1បាទអូខេអញ្ចឹងកត្រង់ទី1យើងបានសនិះអាល់ហ្វាធំជាង0កូអាល់ហ្វាកូធំជាង0ធំជាង0ហើយបាទអញ្ចឹងយើងមើលកន្លែងនេះសនិះអាល់ហ្វាយើងគឺស្មើជាមួយនឹង3លើ5ទៅពេលគប់រីអាល់ហ្វាស្មើមួយដកសនិះរីអាល់ហ្វាអញ្ចឹងស្មើនឹងមួយដក3លើ5ចា៎បាទស្មើមួយដក9លើ25អញ្ចឹងយើងទូទាត់មកបាន16លើ25ចា៎អូខេអញ្ចឹងយើងទីមិនគូអាល់ហ្វាគប់លូអាកោកោរីអាល់ហ្វាដកស្មើនឹងដក1មួយដកសិនក្រេនោះបានមកណារូបមន្តក្នុងនេះអត់ឃើញនេះរូបមន្តយើងសិនក្រេអាល់ហ្វាស្មើ1អញ្ចឹងយើងបោះរកកូក្រេអាល់ហ្វាវិញណាស្មើនឹង1ដកសិនក្រេអាល់ហ្វាចឹងអញ្ចឹងហ៎បូកបោះចូលញ៉ាដកតែម្ដងបាទអូខេតាមត្រឹមហើយឥឡូវយើងមើលនេះវាទៅជាបូកដកឬ16លើ25ជាវាខ្លាំងជាបូកដក4លើ5អញ្ចឹងសួរថាយើងមិនដែរក្នុងករណីនេះយើងយកអីដែរតែអាល់ហ្វាក៏ប្រហែលអាហ្វាមកតែត្រង់ទី1អញ្ចឹងហ៎បាទជាងទីបានទូអាល់ហ្វាស្មើនឹងបូកណា4លើ5អញ្ចឹងតង់សងស្មើដែរតង់សងគឺស្មើសិនលើគូគឺស្មើនឹងសិនអាល់ហ្វាលើអាល់ហ្វាអញ្ចឹងសិននេះយើងមិនដែរសិននេះយើងគឺ3លើ5តង់សងអញ្ចឹងយើងបានជា3លើ5គុណជាមួយនឹង5លើ4មក3លើ4តែពេលគូតង់សងអាល់ហ្វាស្មើនឹងគូលូស៊ីនគឺយើងក្លាប់នេះហ្មងនេះ3លើ4នេះ4លើ3ហ្មងគូខ្ជិលនេះគូខ្ជិលទូទាត់អស់បាទហ្នឹងវាច្រាស់គ្នាណាស់
ខ្ញុំពូនកាត់ផ្លែសិនណាកាត់ឲ្យពូនសាកចំនួននេះចូលបាទចំនួនចូលក្នុងនេះកានេះភាសាទៀតអ
ហើយគូហើយស្មើ25លើ7គូ25លើ7ហ៎បាទអូខេអឺមើលផ្ទះគ្រូមើលទីសិននេះ3លើ4បូកជាមួយនឹងអា4លើ3បូកជាមួយនឹង3លើ4ចាយជា4លើ3ដក3លើ4នេះថាជា16លើ9នេះថាជា16 16ដក9វា7អា12សំទោសមែនបាទសំ16បូក9វា25ហើយបាទអានេះខ្លាំងជាអូខេអញ្ចឹងវាខ្លាំងជា25លើ7ណាបងឃើញអញ្ចឹងហ្នឹងមិញបាទហើយណាអូខេបាទអញ្ចឹងអរគុណច្រើនឥឡូវយើងបន្តតានេះមួយទៀតបងមើលនេះគឺថានំកាត្រង់ទីម៉ានបងអីយើងអឺអានេះ0ហើយលើ2អឺហើយអានេះ3ផែលើ2លុបពីខាងអញ្ចឹងអឺកន្លែងនេះវាបានអីយើងពី3ផែលើ2ទៅនេះអញ្ចឹងកាត់ត្រង់ទីម៉ានបងក្នុងកន្លែងនេះត្រង់ទី4ទី4អញ្ចឹងសិលីយើងមិនដែរ0កុសយើងមិនដែរកុសកុសធំជាង0អាធំជាង0ណាបាទអូខេត្រូវហើយអញ្ចឹងយើងឃើញនេះកន្លែងនេះសិលីតូចជាង0ស្រាប់ហើយណាអញ្ចឹងនៅតែកុសយើងរកកុសភាសាទៀតគឺយើងរកកុសក្រេអាល់ហ្វាកុសក្រេអ៊ិចស្មើនឹង1ដកសិលីក្រេអ៊ិចចឹងកុសក្រេអ៊ិចយើងគឺ1នេះដកសិលីក្រេគឺដក1លើ2ស្មើ1បូក1លើ40 144ហើយជា140ដកច្រឡំនេះគឺជា143ហើយលើ144ចឹងយទីមានជាកុសអ៊ិចស្មើនឹងបូកដកឬ143លើ144ប៉ុន្តែនិយាយស្រាប់ហើយអឺដោយសារកុសយើងវិជ្ជមានឬក៏វិជ្ជមានយើងវិជ្ជមានយើងយកទៅបូកទេគឺយើងយក143ប៉ុន្តែ143យើងប្រែអត់ចេញ144យើងប្រែបានលើ12តែម្ដងចឹងណាអូខេតាមទៀតយើងទីបានដូចជាតង់សងនៃ x ឬស្មើនឹង sin នោះបាទ sin នោះយើងបានមិនដែរបង sin នោះ sin យើងដក1លើ12គោះយើងប្រហែលចេះឬ143លើ2បាទជាងកាត់មកវាខ្លាំងជាគុណចម្រាស់មកដក1លើ2គុណនឹង12លើ143យ៉ាងជាងវាកាត់មកវាខ្លាំងជាដក1លើ143ណាហើយកូតង់សងគឺបិច្រាស់មកវិញបងណាគឺក្លាប់វាមកវិញមកតែជាដក143លើ1អញ្ចឹងបាទ143
បាទគាត់សិនណាទៅហើយលោកហើយបាទអញ្ចឹងនេះជា homework បងណា screenshot ទៅណាបងគួរតែធ្វើ homework ហ្នឹងដើម្បីយើងជជែកបងហើយ screen ហើយអូខេបាទហើយអញ្ចឹងយើងចូលដល់នេះហើយបាទគឺតកតងមុំបាទតម្លៃមុំអឺតម្លៃមុំហ្នឹងយើងដឹងស្រាប់ហើយអមថាកន្លែងនេះវាអឺ45ដឺក្រេអញ្ចឹងមានថាវាវល់តាមទិន្នន័យវិស្រាទិន្នន័យតាចុងប្រសិនមកវាវល់មកថានេះវាវល់វាបានប៉ុណ្ណឹងបាទគឺជាមុំ45ដឺក្រេតទៅពេលវាវល់វល់មកជុំវល់មកអញ្ចឹងទៀតវានឹងខ្លាំងទៅជា
គូអមឡៃសេវាផ្លែជាផាយលើ4បូក2ផាយទាំងនោះ2ផាយវាថា360ដឺក្រេវាថាវាវិលមកជុំអញ្ចឹងណាជុំវងអញ្ចឹងណាបាទជុំវងអញ្ចឹងយើងដឹងស្រាប់ហើយអញ្ចឹងទោះបីជាវាផាយលើ4មកដល់2ផាយហ្នឹងក៏នៅតែវាជាតម្លៃដដែលជាមានថាកុះនៃផាយលើ4បូកជាមួយនឹង2ផាយក៏នៅតែជាកុះកុះផាយលើ4ដដែលអញ្ចឹងណាសិននេះក៏ដូចគ្នាតង់សងក៏ដូចគ្នាទោះបីសិននេះផាយលើ4បូក2ផាយហ្នឹងក៏នៅតែស្មើនឹងសិននេះផាយលើ4ដែរប៉ុណ្ណាបាទអញ្ចឹងវាមកជុំនឹងហើយបោកអានឹងទៀតវាអត់ឡើងវាអត់ឡើងទេព្រោះបើសិនតែយើងទៅលាក់អានឹងទៅលើអាស៊ីនក៏វាមានតម្លៃនៅតែប៉ុណ្ណឹងវាអត់ឡើងហើយតម្លៃវាតម្លៃវាមានន័យថាសិលីនៃយើងគឺតម្លៃវាអត់អាចលើសពី1ទេព្រោះក៏ដូចគ្នាដែរហើយក៏វាអរអាចតូចជាងដបមួយដែរប៉ុន្តែបតង់សងនឹងគូតង់សងគឺតម្លៃវាគឺពីដអណន់ទៅដល់បូកអណន់គឺមានថាវាវាអាចរត់មកសេរីបាទចំណែកកូសិនគឺមាននៅតែក្នុងរង្វង់ទេវាអត់នៅក្រៅរង្វង់ទេអូខេអញ្ចឹងយើងមើលលើអានេះក៏កូ3ផាយគឺយើងទៅសេទៅជាកុសផាយបូក2ផាយអញ្ចឹងយើងកាត់ទៅសពកុសផាយព្រោះអា2ផាយនេះឲ្យទៅពួកគូ2ផាយ4ផាយ6ផាយគឺវានៅតែទីតាំងដើមអញ្ចឹងវាផ្លែជាដក1ខសនីស5ផាយអញ្ចឹងវានឹងផ្លែជាសនីសនៃផាយបូក4ផាយចឹងវាគូមិនចឹងណាឲ្យតែប្រពួកគូទៅយកឲ្យលុបបានតែគេសិនផាយចឹងសិនផាយវា0បានតែពេលគូនេះផាយជាសិន10ផាយនេះផាយជាសិន0បូក10ផាយមានថាគូចឹងផាយជាសិន0សិន0 0បានអូខេចង់ពូនកាត់ផ្លែសិនណាបាទណាពូនកាត់រួចពូនធ្វើអាខោនេះបាទ
នោះគោបាទគោមែនទេបងគោគោមិនបានយើងយក0បូកនឹង10ហើយគូ0មក0 10ហើយស្មើនេះហើយនេះគូឲ្យសំខាន់ឲ្យចេញអាក្រោយគូណា10ហ្នឹងវាគូមិនយ៉ាងណាឲ្យតែគូអាចចង់4ក៏បាន6ក៏បាន8ក៏បាន12ក៏បាន10ក៏បាន22ក៏បានអញ្ចឹងណាអូចឹងបាអញ្ចឹងអាកោះនេះ18ផាយនេះ0បូក18បាទបាទចូលមក18ណា3កោះ0កុសលសមហើយលោកហើយកុសលសមណាកុសលសមកុសលកុសលសមហើយកុសលសមហើយអូខេមើលតារាងតិចមើលផងមើលតារាងគ្រប់គាត់ឲ្យណាស្មាផាយទៅ2នឹងមកទេមកបាទបាទកុសលស្មាផាយណែកុសលស្មាផាយទៅ2
មែនឯងឥឡូវរមើកូសូនសោះមែនបាទកូសូនមកសិនេះសូនសូនបាទនៅក្នុងតារាងយកមិញទ្រកត់ឲ្យណាសាមើលតិចមើលបាទគូសួរចឹងដើម្បីឲ្យបងចាំបាទមិត្តក្រោយលេងបបាគឺច្បាស់កូសូនហ្នឹងណាចុះគូ30ស្មើហ្នឹងគូ30គូ30ស្មើនឹងឬ3លើ2ណ៎អញ្ចឹងគូ0ស្មើហ្នឹងណាចុះសិននេះ0 0មិនយ៉ាងណាអូខេបាទសិននេះ0 0ແລ້ວກໍໂອຍກໍຕ້ອງຕ້ອງຕ້ອງມັນສົງໄສຈະໃສ່ຄອມດັງຄອມໃຫ້ຄອມໂອເຄຈັ່ງຈະມາຄູລຸມລັກກະໄລນັ້ນຕິດຍັງມີກະໄລນີ້ມາຕາ0ມາເລີຍຕາເລີຍ2ຖ້າເລີຍ64ចាំបើសិននេះសិននេះ0 0នេះខាងជាមនុស្សគឺនេះមួយដាញ់មកវិញមកអញ្ចឹងខ្ញុំកោសូនហ្មងហ្នឹងអឺកោសូនវាស្មើនឹងផៃលើ2ហ្នឹងហ្នឹងខ្ញុំជីមើលទៅលើអឺចុះយកមើលសិននេះសូនហ្មងហ្នឹងអឺសិននេះសូនហ្មងសូនអូយអឺអញ្ចឹងអឺកោះសូនស្មើ1ណាស់ស្មើ1បាទអូខេចាំវាស្មើ1បាទណាស់សេចាំប្រចាំព្រោះអាហ្នឹងនៅក្រោយចាំអូខេអឺចឹងចំពោះកន្លែងនេះវិញបាទគឺកែកឲ្យមួយជាមរួយផុតប៉ុណ្ណឹងជា homework បាទអឺ sneak high 9 5លើ4ចឹងបងឆ្នៃមកឆ្នៃទៅឲ្យចេញគូសិនបាទខៃជាខៃបូក8ខៃខៃជាសនិតនេះខៃលើ4បូក8ខៃលើ4ជាខៃជាសនិតនៃខៃលើ4បូក2ខៃ
ខ្ញុំកាត់នេះចោលបានពូវិគូខ្ញុំស្គាល់នេះផៃលើ4ចុះអោពីផៃបានមិនហ្នឹងមិនយ៉ាងណា8ចែកនឹងនេះវាចែកនេះណាអូបាទចឹងបងប្អូនដាស់ថតឬក៏កាត់នេះជា homework បាទបាទហើយលោកហើយហើយលោកហើយតែអញ្ចឹងយើងសម្រាប់ប៉ុណ្្នឹងសិនចុះចាំនេះចាំយើងបន្តទៀតណាយកណាបាទអរគុណអ